ពីរដ្ឋធានីវ៉ាស៊ីនតោនខែកុម្ភៈទី8ឆ្នាំ2014សូមរីករាយជាមួយបទចម្រៀងខ្លីៗបួនប្រាំបទលេងនៅកន្លែងជប់លៀងរបស់សមាគមខ្មែរអាមេរិកាំងដើម្បីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យ Thank you.